សូមជម្រាបសួរបងប្អូនជួបរជាតិជាទីគោរពរាប់អានខ្ញុំនៅតែមិនទាន់រួចខ្លួនទៅលើបំណងស្រាយការយាងចូលទីមង្គត់របស់ខ្សត្រព្រះបាទជ័យវរ្ម័នទី7ដោយសារបងប្អូនខ្វល់ខ្វាយនិស្សិតនៅតែមិនទាន់ច្បាស់លាស់អំពីចម្លាក់ដែលឆ្លាក់អំពីដំណើរជីវិតរបស់ទ្រង់និងពេលវេលារបស់ទ្រង់ក្នុងការដឹកនាំកសាងប្រាសាទនេះ តែជីវិតអូមុនមុនខ្ញុំបានភ្លេចបញ្ជាក់ថាសំណង់ប្រាសាទបាយ័នត្រូវឆ្លងកាត់3ដំណាក់កាលយ៉ាងហោចណាស់ក៏ការកសាងនិងចម្លាក់ត្រូវឆ្លងកាត់តរេជា3អង្គជាបន្តបន្តដែរសូមជម្រាបថាសំណង់ប្រាសាទបាយ័នទាំងមូលនៅមិនទាន់កសាងនិងឆ្លាក់រួចរាល់ 100%ទេសំណង់នេះបានឆ្លងកាត់ជា3ដំណាក់កាល ដំណាក់កាលទី 1 ក្រុមរាជព្រះបាទជ័យវរ្ម័នទី 7 ព្រះអង្គបានសាងសង់ផ្នែកកណ្ដាលនៃប្រាសាទដែលមានកំពូលមូលរចនាដោយព្រះភ័ក្ត្រ 4 ក្រឡេកទៅទិសទាំង 4 អមតដោយព្រះភ័ក្ត្រ 8 ក្រឡេកទៅទិសទាំង 8 នៅជុំវិញទួប៉មកណ្ដាល រាងមូលនៃទួប៉មកណ្ដាលនៃប្រាសាទបាយ័ន ហាក់ដូចជារាងចៃដី ក្នុងនាមជាពុទ្ធសាសនាដែលរចនាបន្ថែមដោយព្រះភ័ក្ត្រ 4 ដែលជានិមិត្តរូបនៃគុណធម៌ទាំង 4 មេត្តាករុណាមុទិតានិងឧបេក្ខានៅក្រោមប្រាង្គមុខ 4 និងប្រាង្គមុខ 8 ដែលជាទួប៉មកណ្ដាលនេះស្ថាបត្យករបានកសាងដំបូលជាសញ្ញាជើងក្អែកអនុលោមទៅលើទិសទាំង 4 នៅលើខឿនខ្ពស់ជាងគេ នឹងមានប្រាង្គជាទ្វារនៅទិសទាំង 4 នៅជាន់ទី 2 ប្រាង្គក៏ក្រងកសាងថែវព័ទ្ធជុំវិញនៅជាន់ទី 1 ដែលសប្តាហ៍ថ្ងៃយើងឃើញមានជញ្ជាំងចម្លាក់ស្រីអំពីចម្បាំងជាមួយចាមជាភិបរស់នៅប្រចាំថ្ងៃចម្បាំងផ្លូវទឹកនៅបឹងទលេសាបនិងសកម្មភាពផ្សេងៗ របស់សហគមន៍ខ្មែរកាលពីសតវត្សទី12នោះប៉ុន្តែចម្លាក់និងផ្នែកជាច្រើននៅប្រាសាទបាយ័ននេះมันបានធ្វើហើយព្រមគ្នាពេលដែលព្រះអង្គជ័យរ៉ូម៉ាន់ទី 7 នៅមានប្រជញ្ញនោះទេគួរយល់ថាព្រះអង្គបានឡើងគ្រងរាជពេលដែលមានប្រជញ្ញ 56 ព្រះកសាទៅហើយក្នុងនាមជាស្ដេច ត្រាបាតចរិមន្ទី 7 ក៏ដូចជាស្ដេចអង្គមុនមហារាជអង្គត្រូវតែគោរពកតបកិច្ច 3 យ៉ាងទី 1 ព្រះរាជាត្រូវកសាងបារាយដើម្បីស្តុកទឹកពេលរដូវវស្សានិងប្រើប្រាស់ទឹកនៅរដូវប្រាំងដើម្បីសម្រួលទៅដល់ការអភិវឌ្ឍវិស័យកសិកម្មដែលជាមូលដ្ឋានសេដ្ឋកិច្ចនៃចំណុះនោះភារកិច្ចទី 2 ត្រូវកសាងប្រាង្គប្រាសាទដើម្បីឧទ្ទិសទៅដល់ជីដូនជីតាជាក់ស្ដែងព្រះបាទជ័យវរ្ម័នទី 7បានកសាងវត្តរាជវិហារដែលយើងស្គាល់ថាជាប្រាសាទតប្រំសពថ្ងៃនេះដើម្បីឧទ្ទិសទៅដល់ព្រះមេដារបស់ទ្រង់និងប្រដូចលើកដំកើងព្រះមេដារបស់ទ្រង់ប្រៀបដូចជាទេពប្រាជ្ញាបារមីតៈពីចំណុះនោះ ថែមលើនេះទៀតព្រះអង្គក៏បានកសាងប្រាង្គប្រាសាទមួយទៀតដើម្បីឧទ្ទិសទៅដល់ព្រះបិតាឈ្មោះជ័យស្រីដែលយើងស្គាល់សព្វថ្ងៃថាជាប្រាសាទព្រះខ័នក្នុងប្រាសាទផ្សេងៗទៀតជាច្រើននៅក្នុងរាជាណាចក្រដែលឧទ្ទិសទៅដល់រាជគ្រូដែលបំរើជាមន្ទីរពេទ្យព្រមជាមួយគ្នានេះព្រះអង្គក៏បានកសាងហេដ្ឋារចនាសម្ព័ន្ធខ្វាត់ខ្វែងទូទាំងនគរស្របពេលនេះត្រូវកសាងប្រាសាទរាជ ប្រាសាទដែលមានរាងពីរ៉ាមីតប្រាសាទដែលតម្កល់បដិមាខ្សត្រនៅជាន់ខ្ពស់ជាងគេនៅក្នុងទីក្រុងនោះគឺជាប្រាង្គប្រាសាទបាយ័នដោយសារប្រាង្គប្រាសាទបាយ័នគឺជាប្រាសាទរាជទើបទីតាំងតួប៉មកណ្ដាលនៃប្រាសាទបាយ័នតើរត់ជួរត្រង់គ្នាទៅនឹងទីលានជួរដំរីទីកន្លែងដែលព្រះមហាក្សត្រយាងធ្វើសាវនាកាជាមួយប្រជារាស្ត្រ
បន្ទាប់ពីព្រះអង្គចូលទីវង្គតទៅបុត្រស្នងរាជរបស់ទ្រង់នាមឥន្ទ្របរ្ម័នទី 2 របស់មេដាបៃតាដែលខ្ញុំបានបង្ហាញនៅក្នុងវីដេអូមុនអំពីដំណើរជីវិតព្រះអង្គក្រុងរាជជាមួយមហេសីទាំងពីរអង្គនៅក្នុងរាជវាំងព្រះអង្គប្រឈួនព្រះអង្គយាងចូលទីវង្គតនិងទិដ្ឋភាពបុកស្បុកដែលរៀបចំបូជាព្រះសពរបស់ព្រះអង្គចម្លាក់ទាំងនេះគឺឆ្លាក់ក្រោយព្រះអង្គចូលទីវង្គតគឺឆ្លាក់ក្រោមរាជ បុត្រក្រុងរាជរបស់ទ្រង់នាមឥន្ទ្របរ្ម័នទី 2ទោះបីយ៉ាងណាឥន្ទ្របរ្ម័នទី 2ដែលជាស្ដេចស្នងរាជជាបុត្រារបស់ជ័យរាជធីវីមិនបានឆ្លាក់និងកសាងប្រាង្គប្រាសាទបាយ័នបន្តពីព្រះបិតារួចរាល់១០៦នៅឡើយស្ដេចបន្តដែលនាមថាជ័យរ្ម័នទី 8មកបន្តឆ្លាក់និងកែប្រែសំណង់មួយចំនួននៅប្រាង្គប្រាសាទបាយ័ន ប៉ាដាល់ត្រាំនេះគឺមានន័យថាប្រាង្គប្រាសាទបាយ័នត្រូវបានកសាងឆ្លាក់លម្អដោយស្ដេចបីអង្គគឺព្រះបាទជ័យរ្ម័នទី 7ដែលជាស្ថាបនិកប្លង់ដើមព្រះបាទឥន្ទ្របរ្ម័នទី 2ដែលជាបុត្រស្នងរាជដឹកនាំកសាងនៅឆ្លាក់បន្តនិងព្រះបាទជ័យរ្ម័នទី 8ដែលជាស្ដេចផ្លាស់ប្ដូរសាសនានិងបានកែប្រែរចនាបថរបស់ទ្រង់ សូមកលេចមើលប្លង់រូបភាពនេះគឺជាប្លង់ដំបូងកសាងក្រុមរាជព្រះបាទជ័យវរ្ម័នទី 7ហើយនេះគឺជាប្លង់បន្ថែមដែលកសាងក្រុមរាជព្រះបាទឥន្ទ្របរ្ម័នទី 2ចំនួននេះហើយដែលរឿងរ៉ាវដំណើរជីវិតរបស់ព្រះបាទជ័យវរ្ម័នទី 7នៅមហេសីត្រូវបានឆ្លាក់នៅជុំវិញនៅជាន់ទី 2នេះ ជាន់ទី 1ដែលបង្ហាញអំពីជីវភាពប្រចាំថ្ងៃរបស់សហគមន៍នោះត្រូវបានឆ្លាក់ចំនួនព្រះបាទជ័យវរ្ម័នទី 7ផងឥន្ទ្របរ្ម័នទី 2ផងនិងព្រះបាទជ័យវរ្ម័នទី 8ផងការសន្និដ្ឋានថាប្រាសាទបាយ័ននេះត្រូវបានឆ្លាក់និងកែប្រែក្រុមរាជព្រះបាទជ័យវរ្ម័នទី 8នោះគឺនៅត្រង់ថា នៅជាន់ទី 2មានឃើញចម្លាក់ស្ដេចទ្រង់មកុដកំពូល 3និងមហេសីត្រូវបានគេឆ្លាក់ឲ្យមកលូនក្រាបក្រោមព្រះបាទវិស្ណុនិងអតិទេពព្រះសិវៈដែលជាទេពពីរអង្គសំខាន់នៅក្នុងព្រហ្មញ្ញសាសនាព្រះបាទជ័យវរ្ម័នទី 7ព្រមទាំងមហេសីសុទ្ធតែជាពុទ្ធសាសនិកជាស្ថាបនិកពុទ្ធសាសនាមហាយានជំនាន់នោះ ដែលទ្រង់និងមហេសីត្រូវតែគោរពព្រះពុទ្ធនិងមានចម្លាក់បង្ហាញពីទ្រង់និងមហេសីដែលគ្របក្រៃបង្គំក្រុមព្រះពុទ្ធចុះហេតុអ្វីបានជានៅបាយ័នជាន់ទី 2នេះមានឃើញអត្តសញ្ញាណខ្សត់ដដែលព្រះបាទជ័យវរ្ម័នទី 7ទ្រង់មកកត់កំពូល 3និងមហេសីមកលូនក្រាបសំពះក្រោមបាទជើងអតិទេពក្នុងព្រហ្មញ្ញសាសនាទៅវិញនេះហើយដែលបញ្ជាក់ថា ចម្លាក់នេះត្រូវបានគេឆ្លាក់ក្រុមរាជព្រះបាទជ័យវរ្ម័នទី 8ពីព្រះស្ដេចអង្គនេះបានផ្លាស់ប្ដូរសាសនាពីព្រះពុទ្ធសាសនាមកព្រហ្មញ្ញសាសនានិងកាន់និកាយព្រះសិវៈការផ្លាស់ប្ដូររចនាបថនិងរឿងរ៉ាវបែបនេះគ្មានអ្វីក្រៅពីនយោបាយឡើយព្រះបាទជ័យវរ្ម័នទី 8បានបញ្ជាឲ្យឆ្លាក់ទ្រង់ព្រះបាទជ័យវរ្ម័នទី 7ដែលជាក្សត្រស្ថាបនិកពុទ្ធសាសនាព្រមទាំងមហេសី មកក្រាបថ្វាយបង្គំព្រះសិវៈនិងព្រះវិស្ណុដើម្បីបង្ហាញទៅសាធារណជនជាសារនយោបាយថាសូមបីព្រះរាជាដ៏ខ្លាំងពូកែព្រះបាទជ័យវរ្ម័នទី 7ដែលជាប្រពុទ្ធសាសនាក៏ដោយពេលដែលទ្រង់សោយទីមង្គតទៅទ្រង់ទៅក្រាបសំពះអតិទេពរបស់ព្រហ្មញ្ញសាសនាព្រះសិវៈនិងព្រះវិស្ណុដដែលបានអញ្ចឹង
ក៏រົບពុទ្ធសាសនាបន្តទៀតទេត្រូវតែគោរពព្រហ្មញ្ញសាសនានិកាយព្រះសិវៈហើយស្របពេលនោះគេក៏ដាក់បទបញ្ជាកាប់បំផ្លាញបដិមាព្រះពុទ្ធនៅគ្រប់ទីកន្លែងតាមដែលអាចធ្វើបានហើយរូបបដិមាព្រះពុទ្ធមួយចំនួននៅក្នុងប្រាង្គប្រាសាទបាយ័នត្រូវបានគេដាប់ឆ្នៃបំលែងទៅជាលិង្គរបស់ព្រះសិវៈរូបគំនូរនៅតាមសសរដែលជារូបព្រះពុទ្ធសមាធិ ត្រូវបានគេគូសបន្ថែមដើម្បីបំលែងទៅជាព្រះសិវៈនេះគេឲ្យឈ្មោះថាប្រតកម្មសាសនាដែលបំលែងពីនិមិត្តរូបព្រះពុទ្ធសាសនាហើយកែប្រែនៅក្នុងចំនួនព្រះបាទជ័យវរ្ម័នទី8បាទផុសតាងអំពីសំណង់ជា3ដំណាក់កាល នឹងចម្លាក់ដែលមានភាពមិនស៊ីគ្នារវាងការប្រតិបត្តិសាសនានៅស្ដេចទាំង3អង្គបញ្ជាក់ថាប្រាង្គប្រាសាទបាយ័ននេះកសាងកែប្រែក្រោមស្នាព្រះហស្តស្ដេច3អង្គគឺព្រះបាទជ័យវរ្ម័នទី7កសាងផ្នែកកណ្ដាលឥន្ទ្រវរ្ម័នទី2បន្តកសាងជាន់ទី2និងឆ្លាក់ជាន់ទី1 ប៉ុន្តែផ្នែកជាន់ទី2នៅតែមិនឆ្លាក់ហើយរហូតដល់ជំនាន់ព្រះបាទជ័យវរ្ម័នទី8បានឆ្លាក់បំលែងបង្ហាញពីដំណើរជីវិតរបស់ក្សត្រល្បីព្រះបាទជ័យវរ្ម័នទី7តែជាអ្នកគោរពព្រះពុទ្ធមកក្រាបសំពះព្រះវិស្ណុនិងព្រះសិវៈដែលជាចម្លាក់បង្ហាញអំពីសារនយោបាយរបស់ក្សត្រជ័យវរ្ម័នទី8ទៅដល់មហាជន ផតាងគឺត្រង់ថាចំនួននោះហើយដែលបដិមាព្រះពុទ្ធត្រូវបានគេបំផ្លាញកាប់បំបែកនិងបំលែងទៅជានិមិត្តរូបសិវៈនិយមបាទខ្ញុំជឿថារូបភាពទៅប្លង់ប្រាង្គប្រាសាទជា3ដំណាក់កាលនិងព័ត៌មានតកតងទៅលើប្រវត្តិក្រុងរាជនៃស្ដេចបៃអង្គនេះអាចធ្វើឲ្យបងប្អូនខ្វល់ខ្វាយយល់ច្បាស់ថាដំណើរជីវិតរបស់ក្សត្រ ជ័យវរ្ម័នទី7ការក្រុងរាជបច្ចុប្បន្នចូលទីវង្គតនិងចម្លាក់ស្ដីពីការរៀបចំបូជាសពគឺឆ្លាក់ក្រោយដែលព្រះអង្គយាងចូលទីវង្គតទៅហើយគឺឆ្លាក់ក្រោមរាជរបស់ព្រះបាទឥន្ទ្រវរ្ម័នទី2ដែលជាបុត្រាស្នងរាជរបស់ទ្រង់ឯចម្លាក់ផ្សេងៗទៀតត្រូវបានឆ្លាក់បន្ថែម ក្រមរាជជ័យរ៉ម័នទី8ដែលបង្ហាញបញ្ច្រាស់ផ្ទុយពីខ្លឹមសារដើមរបស់ព្រះបាទជ័យរ៉ម័នទី7បាទព័ត៌មាននិងបទបង្ហាញទាំងនេះសូមចាត់ទុកថាត្រឹមជាសមត្ថកម្មផ្ទាល់ខ្លួនរបស់ខ្ញុំប៉ុណ្ណោះសូមកុំជឿខ្ញុំសូមកុំជឿព្រោះលឺថាគេហៅថាជាគ្រូសូមកុំជឿព្រោះតែគម្ពីរ សូមកុំអើជឿព្រោះមានមនុស្សច្រើនជឿតាមហើយសូមជឿទៅលើការពិចារណាផ្ទាល់ខ្លួនរបស់បងប្អូនខ្មួយខ្មួយដោយយោងទៅលើភស្តុតាងប្រភពឯកសារដែលមានសិលាចារឹកមានភាសាចម្លាក់និងមានតម្រុយភស្តុតាងផ្សេងៗទៀតសង្ឃឹមថាខ្មួយខ្មួយបងប្អូននិស្សិតនឹងបន្តស្វែងជ្រាវស្វែងរកភស្តុតាងជាក់ច្បាស់ប្រកបដោយហេតុនិងផល ដើម្បីផ្ដល់ជាសមត្ថកម្មទៅលើប្រវត្តិសាស្ត្រសូមឲ្យជួនរួមជាតិកម្ពុជាទាំងអស់ទទួលបានសុខសន្តិភាពនិងចម្រុងចម្រើនតរៀងទៅសូមអរគុណ